សួរបងប្អូនពុកម៉ែទាំងអស់គ្នាបាទថ្ងៃនេះជាសកម្មភាពពួកខ្ញុំបេះឈូកបាទហើយនេះតកែឈូកបាទតកែឈូកចុះមកផ្ទាល់បាទហើយបាទនេះគោបាទគឺគោហើយបានចាប់ដើមបេះបដើបដើហើយសកម្មភាពបេះឈូកបាទគឺផ្លែឈូកគឺថាផ្លែច្រើនមែនតើបាទហើយផ្លែធំធំបាទដើម្បីតែឈូកតាព្រែកឈូកតាព្រែកហ្នឹងគឺថាផ្លែជាងគេតែម្ដងផ្លែធំធំណាបាទបងប្អូនមើលផ្លែផ្លែគឺថាធំធំណាបាទមានអាធំចំណឹងទៀតក៏មានដែរតែនេះគាត់ថាបេះដំបូងហ្នឹងគឺថាផ្លែវារៀងខ្លះវារៀងតិចតួចហ្នឹងហើយនេះស្រីស្អាតកំពុងតែបេះបាទហើយផ្កាឈូកមើលបងប្អូនផ្កាឈូកប៉ិនប៉ិនចង់ប៉ិនថាហើយផ្លែចង់ប៉ិនប៉ិននេះហើយប៉ិនឆ្នាំងហើយហើយផ្លែគឺច្រើនមែនតើតែខ្លះទុំចង់ជ្រុះហើយព្រោះអីពេលខ្លះបេះអត់តាន់បាទហើយសម្រាប់ពីការទិញអាចគួរមកក៏មកជួយបេះគាត់បាទដោយសារអីអស់លុយទិញអាចគួរហើយបាទហើយនេះនេះម្ចាស់ឈូកបាទម្ចាស់ឈូកនេះខ្មៅងឹតមកមើលអត់ចង់ឃើញទេបាទហើយបញ្ចូលកាមេរ៉ាទៀតស្រែមិនជួនៅតែស្រែឡើងដែរបាទហើយចង់ប្រាប់បងប្អូនថាសម្រាប់អ្នកតាមឈូកបងប្អូនអាចដាក់ជីអាចគួរគឺថាវាល្អល្អដែរល្អបានច្រើនបងប្អូនអត់សូវមានអាចគួរទិញអាចគួរខ្ញុំយកទៅដាក់ខ្លះទៅដើម្បីឲ្យឈូកល្អហើយវាផ្លែធំធំបាទហើយយើងថែមជីបេយើងខ្លះទៀតទៅគឺថាល្អមែនតើបងប្អូនមើលតែផ្កាវាទៅបាទដូចខ្ញុំនិយាយហ្នឹងថាដូចចង់មកប៉ិនថាហើយបាទហើយស្លឹកវិញចង់មកប៉ិនពីងបាទស្លឹកគឺថាល្អមែនតើហ្មងហើយឥឡូវបេះបានខ្លះខ្លះបាទអឺអត់ក្រុមដើម្បីយកទៅទៅផ្ទះបណ្ដាបណ្ដាបាទហើយឥឡូវចាប់ដើមលីដើមដើមហើយនេះមកអមមិនអមបេះបានដកបានមកគល់ធំល្អណាស់ហើយឥឡូវលីទៅផ្ទះបណ្ដាបណ្ដាដើម្បីយើងទៅប្រលេះក្របវាបាទវាយក្របចេញហើយឥឡូវមកដល់ផ្ទះហើយគឺថាមានអ្នកប្រលេះមានអ្នកវាយបាទហើយយកក្របឈូកហ្នឹងយកមកហាលបាទនេះក្របឈូកល្អៗបាទសូមអរគុណបាទ។